ខ្ញុំបាទសូមលំអរកាយគោរពស្វាគមន៍និងជំរាបសួរប្រិមិត្តសាជាថ្មីបាទកម្មវិធីព័ត៌មានប្រចាំថ្ងៃបានវិលមកបំរើរំពុកម៉ែបងប្អូនម្ដងទៀតហើយដោយពំនាំយកខ្លឹមសារពិសេសពីចំណុចមកចែកជូនប្រិមិត្តបន្តទៀតខ្លឹមសារទី1នោះមានចំណងជើងថាដែលលេងស្រុកគេឲ្យអស់ចិត្តសិនមុននឹងយកប្រពន្ធបាទដែលជាខ្លឹមសាររបស់លោកសេងមង្គលរីឯអត្ថន័យទី2បាទមានចំណងជើងថានៅមិនទាន់អស់ទេបាទពាក់ព័ន្ធទៅនឹងខ្លឹមសាររបស់លោកស្រីត្រីដាណាវិញអញ្ចឹងក៏សូមពុកម៉ែបងប្អូនតាមដានទស្សនានិងស្ដាប់ខ្លឹមសាររួមដូចតទៅប្រិមត្តជាទីមេត្រីកាលពីប៉ុន្មានថ្ងៃមុនខ្ញុំបាទធ្លាប់ជម្រាបជូនខ្លឹមសារពាក់ព័ន្ធទៅនឹងខេបសិនរបស់លោកមង្គលដែលសរសេរថាបាយបាយកម្ពុជាមករយៈដោយសារតែគាត់បាទចេញពីទឹកដីកម្ពុជាទៅកាន់ប្រទេសទី2មិនដឹងទៅណាទេនៅក្នុងនោះលោកមង្គលអត់បានជម្រាបជូនថាគាត់ទៅប្រទេសណាទៅប្រមាណអ្នកទៅដើម្បីអ្វីនោះទេប្រិមិត្តប៉ុន្តែសម្រាប់ថ្ងៃនេះលោកមង្គលនៅបន្ត caption ថ្មីមួយទៀតដែលភ្ជាប់រូបថតប្រមាណសន្លឹកគាត់ថាដំណើររបស់គាត់ឆ្ពោះទៅមុខបន្តទៀតហើយអញ្ចឹងគាត់លេងមកកន្លែងអស់ចិត្តគាត់ទៅបន្តកំសាន្តមកកន្លែងទៀតមានន័យថាគាត់ចេញពីប្រទេសទី2ទៅប្រទេសទី3ទៀតណាប្រិមិត្តអ្វីដែលបងប្អូនយើងឆ្ងល់ដោយសារតែលោកមង្គលមិនបានបញ្ជាក់លម្អិតថាគាត់មានវត្តមាននៅឯណាហើយទៅដើម្បីអ្វីទៅប្រមាណអ្នកគាត់បានប្រាប់ទេគាត់គ្រាន់តែប្រាប់ថាគាត់ចេញពីកម្ពុជាហើយឥឡូវចេញពីប្រទេសទី2ទៅកាន់មកកន្លែងទៀតបន្តទៀតហើយចឹងបងប្អូនយើងឆ្ងល់មែនតើចង់ដឹងណាស់ថាគាត់ទៅណានៅកន្លែងណាដែលគាត់មិនព្រមប្រាប់ផងបាទមានន័យថាទៅណាមិនក៏មិនប្រាប់មិនប្រាប់យ៉ាងណាណាប្រិមិត្តហ្វេនហ្វេនគាត់បាទគាត់ចង់ដឹងបាទព្រោះថាគេជឿជាក់ក៏ដូចជាគ្រប់ត្រអញ្ចឹងក៏ចង់ដឹងណាស់អំពីវត្តមានរបស់លោកមង្គលនៅកន្លែងណានោះហើយបងប្អូនយើងភាគច្រើនគាត់ជូនពរជូនជ័យសូមឲ្យមានសុខសន្តិភាពទាំងទៅទាំងមកអ្នកខ្លះលើកឡើងថាគោលដៅរបស់លោកមង្គលគាត់ទៅដល់ហើយប៉ុន្តែនៅឡើយតែគូអនាគតមិនទាន់បានឃើញមិនទាន់បានបង្ហាញមិនទាន់ទៅដល់គេទេគូអនាគតនោះអញ្ចឹងអ្វីដែលជាការទន្ទឹងរង់ចាំរបស់ពុកម៉ែបងប្អូនជាពិសេសគឺ fan ចង់ឲ្យលោកមង្គលនឹងបាទគេថាឆាប់ឆាប់នឹងទៅធ្លាក់ខ្យល់ហើយហើយហេងសួយទៅប្រិមិត្តហេងសួយទៅសួយលោកមង្គលគាត់បញ្ញាអារម្មណ៍បងប្អូនគាត់អត់បានជម្រាបលំអិតថាគាត់ទៅដើម្បីអ្វីទៅប្រទេសណាបានជាចេញមកកន្លែងទៅមកកន្លែងបាទអត់ទាន់មកកម្ពុជាវិញបាទហេងសួយគាត់បញ្ញាអារម្មណ៍យើងណាប្រិមិត្តមានន័យថាមកវិញធ្លាក់ខ្យល់លះលះស្អាបាទភ្លេងការល្វើល្វើបាទកុំដឹងដែរចឹងបាទខ្ញុំបាទដាក់ចំណងជើងថាដើរលេងស្គាល់សុខគេអស់ចិត្តសិនមុននឹងបាទយកប្រពន្ធនោះណាប្រិមិត្តផែជាគាត់បាទដំណើរកំសាន្តបទូអារម្មណ៍បាទនៅបំណាច់ឆ្នាំបើយើងចិត្តដាក់ឆ្នាំហើយឆ្លងឆ្នាំខែ12ហ្នឹងអញ្ចឹងប្រហែលជាគាត់អាចនៅទៅយូរទេដឹងប្រិមិត្តបាទគាត់អាចឆ្លងឆ្នាំនៅប្រទេសគេក៏មិនដឹងដែរអញ្ចឹងមកវិញគាត់បំពេញបេសកកម្មចប់គាត់បាទគាត់មកវិញគាត់ប្រហែលជាបញ្ញាអារម្មណ៍ពុកម៉ែបងប្អូនអាចភ្ជាប់ពាក្យបាទអាចថ្ងៃជួបថ្ងៃជ័យអញ្ចឹងទៅណាដោយសារតែគាត់ធ្លាប់បង្ហើបកាលពីព័ត៌មានប្រហែលខែមុនថាឲ្យតែត្រៀមលុយត្រៀមកាក់កាត់ខោអាវទុកទៅរឿងយកប្រពន្ធគាត់គង់ឲ្យយកទេតែយកអត់មានលាក់លៀមចិត្តទេគាត់ជើញភៀវតែទាំងអស់ហ្នឹងបាទអញ្ចឹងនេះជាអ្វីដែលលោកមង្គលបាទនៅមានអត់កំបាំងឡើយពាក់ព័ន្ធទៅនឹងគូអនាគតក៏ដូចជាវត្តមានគាត់នៅកន្លែងណានៅប្រហែលថ្ងៃឬប្រហែលអាទិត្យនេះគាត់អត់បានបញ្ជាក់ទេគាត់គាត់មិនមានវត្តមាននៅកម្ពុជាទេគាត់ចេញពីមកប្រទេសទៅមកប្រទេសហើយឥឡូវហ្នឹងបាទចេញពីកម្ពុជាបាយបាយកម្ពុជាឥឡូវទៅដល់ទិសដៅមួយគាត់បច្ចៈ caption លើកទី2ថាដំណើរកំសាន្តបន្តទៅមុខទៀតហើយអញ្ចឹងមិនដឹងទេគាត់ទៅណាទៀតទេបាទទៅប្រទេសទី3បាទទុកឱកាសឲ្យលោកមង្គលបាទបដិអារម្មណ៍បាទជាមួយទឹកដីអឺរ៉ុបដែលគាត់បង្ហាញរូបភាពប្រមាណសន្លឹកភ្ជាប់ជាមួយ caption ហ្នឹងគឺថាឃើញតែជនជាតិបរទេសទេដែលគាត់ថតជាប់ផ្ដិតរូបភាពបង្ហាញបងប្អូនយើងអត់មានឃើញខ្មែរទេអញ្ចឹងមានន័យថាគាត់នៅប្រទេសទី2ទី3នៅទឹកដីអឺរ៉ុបអស់ប្រិមិត្តបាទទូឲ្យគាត់សបាយអស់ចិត្តព្រោះគាត់បំពេញបេសកកម្មក៏ដូចជាធ្វើកិច្ចការពេញមួយឆ្នាំហើយហើយឡើយយើងចិត្តខែ12ចិត្តឆ្លងឆ្នាំហើយឲ្យគាត់ដំណើរកំសាន្តសបាយចិត្តចុះបាទមកវិញប្រហែលជាគាត់បញ្ញារំបងប្អូនអញ្ចឹងបងប្អូនត្រៀមចិត្តត្រៀមកាយហើយដើម្បីចូលរួមអបអសាទរលោកមង្គលប្រហែលជាអាចបញ្ញារំនេះជាការគិតរបស់ខ្ញុំបាទទីណាប្រិមិត្តព្រោះថាគាត់វ័យច្រើនហើយគាត់ធ្លាប់ប្រាប់ថាគាត់អាយុច្រើនដែរហើយបងប្អូនត្រៀមតែលុយកាក់ទៅកុំឲ្យគាត់អញ្ជើញទេចូលរួមជាភ្ញៀវកិត្តិយសនោះណាក្នុងកម្មវិធីជ័យមង្គលរបស់គាត់អញ្ចឹងយើងជូនពរបាទមិនមានអ្វីក្រៅពីការជូនពរឲ្យគាត់បាទសំប្រកបសុខសบายទាំងទៅទាំងមកសុខសុវត្ថិភាពហើយដំណើរកំសាន្តនឹងឲ្យសบายរីករាយអស់ចិត្តចុះបាទទោះបីគាត់មិនបានប្រាប់យើងថានៅកាណានៅប្រទេសណាទៅដើម្បីអីយើងគិតថាគាត់ដំណើរកំសាន្តចុះបាទទៅប្រហែលអ្នកក៏គាត់បានប្រាប់ដែរអញ្ចឹងមិនអីទេយើងទុកឱកាសឲ្យលោកមង្គលបាទចាំគាត់ជួយមកវិញគង់គាត់ប្រាប់យើងទៅនៅប្រិមិត្តសង្ឃឹមថាគាត់មកវិញគាត់ប្រាប់ថាគាត់ទៅណាជួបហេតុការណ៍ខ្លះកន្លែងណាសប្បាយខ្លះគាត់បានទិញអីផ្ញើហ្វេនហ្វេននឹងអ្នកផ្ទះគាត់ជាពិសេសគឺទិញផ្ញើលោកអ្នកដ៏មានគុណទាំងពីររបស់គាត់ណាប្រិមិត្តអញ្ចឹងយើងអារម្មណ៍ទាំងអស់គ្នាបាទមកតាមដានស្ដាប់ខ្លឹមសារមួយទៀតដែលខ្ញុំដាក់ចំណងជើងថាមិនទាន់អស់ទេនៅមានសល់ទៀតនោះគឺពាក់ព័ន្ធទៅនឹងរង្វាន់
បាទរង្វាន់ដែលផ្ដល់ឲ្យហាងមាសពេជ្របាទរបស់លោកស្រីទីរណាដែលខ្ញុំបាទធ្លាប់ជម្រាបជូនថាបងប្អូនដែលទិញពេជ្រចាប់ពី200លើកឡើងទៅមានឱកាសចាប់យករង្វាន់ចាប់ពី20រៀលបាទរហូតដល់ 2,000 ដុល្លារឥឡូវថ្ងៃនេះដែរបាទមានស្ត្រីម្នាក់គាត់បានទៅទិញគ្រឿងអលង្ការពីហាងមាសពេជ្ររបស់លោកស្រីដោយចាប់យកបាទឆ្នោតបាទព្រមព្រៀងគេថាបើកទៅត្រូវ 1,000 ដុល្លារអញ្ចឹងមិនរង្វាន់អត់តាន់អស់ទេពុកម៉ែបងប្អូនបាទកុំអាលបាទខកចិត្តអ្នកដែលមានបំណងចង់ទិញអាទិត្យនិងអាទិត្យក្រោយហ្នឹងគឺនៅរយៈពេលខែ12មួយខែទៀតបងប្អូនអាចទៅទិញចាប់ពី200ឡើងទៅគឺថាបានចាប់ឆ្នោតយករង្វាន់ព្រៀងព្រៀងឲ្យបងប្អូនដែលទិញអស់ 1,000 គេថាមានឱកាសទទួលស្លឹកឆ្នោតដើម្បីទុកផ្សងសំណាងធំរហូតដល់បាទ 20,000 ដុល្លារហើយរង្វាន់សរុបនឹង 50,000 ឯណោះប្រិមិត្តអញ្ចឹងយើងបន្តផ្សងសំណាងទាំងអស់គ្នាតាមរយៈហាងមាសពេជ្ររបស់លោកស្រីទីរណាផងដែរបើថាជ្រុលទិញជ្រុលប្រើឲ្យមានទំនុកចិត្តហើយមានឱកាសឈ្នះរង្វាន់ទៀតផងរហូតណាបានប្រិមិត្តអញ្ចឹងរង្វាន់អត់តាន់អស់ទេដែលខ្ញុំដាក់ចំណងជឿថានៅមិនតាន់អស់ទេគឺនៅរង្វាន់តទៀតអញ្ចឹងបងប្អូនដែលចង់បានគ្រឿងមាសពេជ្រយកមកតុបតែងខ្លួននៅក្នុងរដូវបុណ្យកានេះបាទកុំភ្លេចបាទទៅហាងមាសពេជ្ររបស់លោកស្រីនឹងទទួលបាននៅឱកាសពិសេសដើម្បីផ្សងសំណាងទាំងអស់គ្នាផងដែរប្រិមិត្តទទួលបានមកវិញនៅទំនុកចិត្ត 100% ទិញក៏ស្រួលលក់ក៏ស្រួលអញ្ចឹងខ្លឹមសារពីចំណុចនេះមានប៉ុណ្ណឹងបាទបងប្អូនលែងឆ្ងល់ហើយអ្វីដែលពាក់ព័ន្ធទៅនឹងចំណងជើងខ្ញុំជម្រាបខាងដើមបងប្អូនដំបូងគាត់ឆ្ងល់ឥឡូវខ្ញុំជម្រាបខ្លឹមសារទៅបងប្អូនលែងឆ្ងល់ហើយអរគុណសម្រាប់ការយកចិត្តទុកដាក់ស្ដាប់តាំងពីដើមដល់ចប់គ្រប់ជូនពរឲ្យពុកម៉ែបងប្អូនជួបប្រទះសុខចម្រើនគ្រប់គ្នាហើយស្អែកចាំវិលមកជួបបងប្អូនម្ដងទៀតដោយគ្រាន់តែបងប្អូនចុច Subscribe និងរូបកណ្ដឹងម្នាក់មួយនឹងទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍ពីរូបខ្ញុំបាត់ជារៀងរាល់ថ្ងៃកុំឆ្គងបើសិនជាកើតមានដោយអចេតនាកាលណាក៏សូមប្រិមិត្តមេត្តាជាស្រ័យនឹងចូលរួមបាត់ជាមតិយោបល់មកខ្ញុំបាត់ទទួលយកមកកែលម្អដោយក្តីរីករាយបំផុតសង្ឃឹមជឿជាក់ថាបងប្អូននឹងបន្តគាំទ្របាទមិនថាលោកសីមង្គលតារាផ្សេងទៀតក៏ដូចជាផលិតផលអនុភីនិងគ្រឿងមាសពេជ្ររបស់លោកស្រីទីរណាដែលបងប្អូនគាំទ្រទៅគឺអត់ខកបំណងទេយើងទទួលបានទំនុកចិត្តទាំងអស់គ្នានៅប្រិមិត្តអញ្ចឹងមិនមានអ្វីទេក៏សូមលំអរកាយគ្រប់លាជូនពរជូនជ័យស្រីមង្គលជារួមបាទដោយឡែកពីលោកសីមង្គលសូមឲ្យសំប្រកបសុខចម្រើនតរៀងទៅជាពិសេសគឺវិលត្រឡប់មកសុខកំណើតមាតុភូមិយើងវិញឲ្យបានសុខសុខភាពបាទទាំងទៅទាំងមកតែម្ដងហើយសម្រាប់លោកស្រីទីរណាបាទមិនមានអ្វីបែងឆ្ងាយក៏សូមជូនពរឲ្យក្រុមគ្រួសាររបស់លោកស្រីនិងជីវកម្មរបស់លោកស្រីបាទបន្តជោគជ័យថ្មីថ្មីទៀតដើម្បីមានឱកាសចូលរួមចំណែកកសាងសង្គមជាតិរបស់យើងអរគុណសូមលំអរកាយគ្រប់លាបាទជួបគ្នានៅថ្ងៃស្អែក